បាទអ្នកទាំងអស់គ្នាឥឡូវថ្ងៃនេះមកជួបមកខ្ញុំបានទៀតហើយចំណងបោះខ្លាយទេបងប្អូនអើយយើងសូមជួយខ្ញុំបងប្អូនខ្ញុំសូមនេះបើបងច្បាក់មកខ្សែខ្សែខ្សែអូយ៉ាហើយបងអូហើយអូហើយបាល់ហើយ ឯឆ្នៃ ឯ